បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាននឹងធ្វើការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃព្រហស្បតិ៍ទី24ខែមករាឆ្នាំ2019សម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងទូទីនៅដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំតែមុននឹងធ្វើការជម្រាបជូននៅបាទដួងចិត្តរិស័យនោះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅក្បួនទូទីមួយចំនួនដូចតទៅសម្រាប់បាទពេលវេលាដល់ពុកម៉ែបងប្អូនត្រូវចេញដំណើរនៅថ្ងៃព្រហស្បតិ៍នេះនៅវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាគ្រោះថ្នាក់ចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាធម្មតាចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាសេរីចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាទុកសោកហើយចំពោះពេលល្ងាចនេះវិញចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាលៀបស្ការៈអញ្ចឹងហើយចំពោះពុកម៉ែបងប្អូនដែលចង់បាននៅលៀបស្ការៈកុំភ្លេចធ្វើដំណើរនៅចន្លោះបាទពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 នាពេលល្ងាចអញ្ចឹងចំពោះការជម្រាបជូននៅពេលវេលានៅពេលនេះគឺត្រូវបានបញ្ចប់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃព្រហស្បតិ៍ទី24ខែមករាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតពងទេវតាប្រុសធាតទឹករាសីសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនិងមានរឿងរ៉ាវយីយីមួយចំនួនត្រូវឆ្លងកាត់ផងដែរដូចនេះទោះធ្វើអ្វីក៏ដោយតោងតែងមានការអត់ធ្មត់បន្តិចទើបមិនមានបញ្ហាមិនល្អណាមួយឈានចូលកើតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើទោះបីលោកអ្នកចេញធ្វើចំនួនបាទចិត្តឆ្ងាយមិនទាស់ខុសអ្វីទេព្រោះថាផ្លែផ្កាដែលទទួលបានក៏មានការរីកលូតលាស់ជាសន្សឹមសន្សឹមគ្រាន់បំពេញបំពង់ផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើដើរហើរពាសវាលពាសកាលឬក៏ប្រព្រឹត្តស្នេហាផ្លើយផ្លើនប្រយ័ត្នជួបបើរឿងសួយធំការរឿងធំគ្មាននរណាជួយស្រស់ស្រង់រួចអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំជូតខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទឆ្នាំឆ្លូវរិស័យសម្រាប់ថ្ងៃព្រហស្បតិ៍ទី24ខែមករាឆ្នាំ2019ឆ្នាំឆ្លូវពងមនុស្សប្រុសធាតដីរាសីសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាបាទតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដូររាសីងើបឡើងខ្ពស់
ដូច្នេះទោះជួយទីចិត្តឆ្ងាយលោកអ្នកអាចរកផលកំរៃហូរចូលមួយមួយក្រាន់បំពេញបំពង់ផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំទោះមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលសម្រេចជានិច្ចបាទអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំខាលរស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំខាលពងយស្រីធាតឈើរស័យសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺតហើយពិសេសងាយកើតមានបញ្ហាប្រទាំងប្រទើសជាមួយនឹងអ្នកដតីថែមទៀតផងចំពោះបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកត្រូវចេះសន្សំទ្រព្យល្អិតល្អោចឡើងទៅកុំខំប្រមូលតែទ្រព្យធំដុំនោះព្រោះថ្ងៃនេះសម្បូរតែទ្រព្យល្អិតល្អោចតែប៉ុណ្ណោះការធ្វើដំណើរទីជិតឆ្ងាយពុំគប់បីសែបគប់លបាយស្រីស្រាព្រោះមានតែនោមភាពបាទុកសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍កំឡោះក្រមុំមានដំណើរថយក្រោយនិងប្រឆាំងគ្នាច្រើនអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថោះរាសីសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំថោះពងមនុស្សស្រីធាតឈើរាសីសម្រាប់ថ្ងៃនេះគឺស្រុតចោនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកបាទជួយទីចិត្តឆ្ងាយមិនថាផ្លូវគោកឬក៏ផ្លូវទឹកដីទោះចំនួនមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរទីចិត្តឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៀតទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំជួនត្រូវរូវជួនរកម្មចិត្តមិនសូវទៀងទាត់នោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាទដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនបាទដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរងរស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំរងពងទេវតាប្រុសធាតមាសរាសីសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែទៅផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនទូចធំល្អបំផុត
ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនសានដោយសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រពៃទេអញ្ចឹងនេះគឺជាដួងជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរោងខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំម្សាញ់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់រិស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំម្សាញ់ពងបាក់មនុស្សប្រុសធាតភ្លើងរិស័យសម្រាប់ថ្ងៃនេះល្អជាមជ្ឈមនៅថ្ងៃនេះយអូនរបស់លោកអ្នកមិនគប់ប្រសើរទេចូលប្រយ័ត្នអារម្មណ៍មួម៉ៅក្តៅក្រហាយមិនដឹងមកក្រោយនាំកើតជារឿងតូចជារឿងធំណាមួយគេចោមរោមបាស្អប់បង្កជាឥទ្ធិពលអាក្រក់រកនឹកស្មានមិនដល់ក្រៅពីនេះការប្រកបការងារលោកអ្នកអាចបាទជួបរឿងចំលោះកើតឡើងដូច្នេះក៏បីមានការបាទប្រយ័ត្នប្រយែងហើយបើចេះធ្វើគោធ្វើថ្លង់ខ្លះទៅជាការប្របីបំផត់អ្នកប្រកបរបររកស៊ីជួញដូរទីចិត្តឆ្ងាយលៀបតូចលៀបធំច្រើនតែបលហួសហើយពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រុសស្រីមានការប្រចាំប្រចាំនិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនចឹងនេះគឺជាដួងជីតារស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមមីរស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំមមីពងទេវតាស្រីធាតភ្លើងរស័យសម្រាប់ថ្ងៃនេះគឺស្រត់ចោនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដដែលទេហេតុនេះទោះធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងទៅពុំមានបញ្ហាចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរថ្ងៃនេះដែរមិនថាជួយទីចិត្តឆ្ងាយតែតែអាចហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅតែយ៉ាងណាចូលប្រយ័ត្នក្រុមមនុស្សបាបំបិតបាទបង្កចំនួនណាមួយកើតមានឡើងការធ្វើដំណើរឆ្ងាយចិត្តជួបបញ្ហាប្រទាំងប្រទើសច្រើនក៏បីប្រយ័ត្នប្រយែងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនតិចតួចតែការថយក្រោយនោះគឺមានច្រើនជាងចឹងនេះគឺជាដួងជីតារស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបូមីខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំមមែរិស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំមមែពងទេវតាស្រីធាតមាសរិស័យសម្រាប់ថ្ងៃនេះគឺឡើងខ្ពស់ក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគជ័យគួរសមសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រចាំងគ្នាច្រើននិងពិសេសមានការប្រទាំងប្រទះជាមួយនឹងអ្នកមានមុខរបរដូចគ្នាហើយនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រពៃចឹងនេះគឺជាដួងជីតារស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមមែ
ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតចំពោះបពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងឆ្នាំបោករសីសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំវកពងយៈប្រុសធៀបដែករសីសម្រាប់ថ្ងៃនេះគឺស្រុតចោះនៅថ្ងៃនេះដោយសារតែដួលរសីធ្លាក់ស្រុតចោះដូច្នេះហើយបើចង់ធ្វើអ្វីមួយក៏ដោយតោងតែងប្រយ័ត្នប្រយែងបន្តិចទៅបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរដោយសារតែថ្ងៃនេះយាយអូនកំពុងតែដាក់ស្រាបលហើយធ្វើឲ្យមានក្រុមមនុស្សតាមឆ្នេរនេះនឹងព្យាបាទយឺយច្រើនដូច្នេះត្រូវរក្សាភាពស្ងប់ស្ងាត់ទើបជាផុតពីចំនួនបើវិវាទទាំងពួងទៅរួចសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ែមីម៉ៃក្ដីមានការគិតផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកោសអត់សូវស្រួលចិត្តនោះឡើយចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវកខ្ញុំបាទបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរការស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំរកាពងយៈប្រុសធាតដែករស័យសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ទំនាក់ទំនងការងារឬរៀបចំពិធីអ្វីមួយផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសប្រពៃមួយដែរព្រោះអាចមានការជឿនលឿនក្រនបើបាគូសំការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមបាទគួរជាទីកក់ក្តៅអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំចរស័យសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំចពងយៈស្រីធាតដីរាសីសម្រាប់ថ្ងៃនេះគឺពស់ត្រដែតក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងជោគជ័យគួរសមសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទើសជាមួយនឹងអ្នកមានមុខរបរដូចគ្នាហើយនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រពៃទេចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលពុកម៉ែបងប្អូនដែលកើតឆ្នាំកុលរាសីសម្រាប់ថ្ងៃប្រហោះទី24ខែមករាឆ្នាំ2019ឆ្នាំកុលពងមនុស្សស្រីធាតទឹករាសីសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬក៏ជារឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនឹងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងដែរការធ្វើដំណើរឆ្ងាយជិតជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញ
បញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពុះម៉ែមីម៉ែក្ដីជួបរឿងការយល់ខុសនិងភាពប្រចាយប្រចានចូលលុកលុយច្រើនដូច្នេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលចំពោះការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃព្រហស្បតិ៍ទី24ខែមករាឆ្នាំ2019នេះផងដែរគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រជារៀងរាល់ថ្ងៃថ្មីថ្មីព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទាយមួយចំនួនខ្ញុំបាទនឹងស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាពីខ្ញុំដំបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅឱកាសក្រោយៗទៀតបាទសូមអរគុណ។